សួស្តីបងប្អូនអ្នកគ្នាជួបគ្នាម្ដងទៀតហើយថ្ងៃនេះខ្ញុំសូមបង្ហាញបងប្អូននៅពីរបៀប edit intro វីដេអូដែលយើង download មកហើយកាលពីវីដេអូមុនខ្ញុំបានបង្ហាញបងប្អូនអំពីការ download intro វីដេអូ for free ពី website មួយណាចឹងវីដេអូនេះថ្ងៃនេះវីដេអូនេះខ្ញុំចង់បង្ហាញបងប្អូនអំពីការយកវីដេអូដែលយើង download ហ្នឹងវីដេអូ intro វីដេអូដែលយើង download ហ្នឹងយកមក edit វិញម្ដងតោះឥឡូវទៅមើលវីដេអូដែលយើង download បានមកហើយនោះអូខេនេះជាវីដេអូដែលយើងបាន download រួចមកហើយណាវីដេអូនេះគឺយើង download មកហើយឥឡូវយើងចុច play វាសាកមើលអូខេឥឡូវយើងចុច play មួយនេះចុះអូខេនេះគឺជា intro វីដេអូយើង download មកហ្នឹងអត់មានសំឡេងទេហើយអត់មានអក្សរអីនៅលើហ្នឹងលោទេយើងដូច្នេះយើងចង់edit វាដោយដាក់ឈ្មោះ channel របស់យើងនៅលើ intro វីដេអូហ្នឹងហើយនឹងដាក់សំឡេងអូខេចង់តែយើងធ្វើយ៉ាងនោះតោះឥឡូវយើងមើលទាំងអស់គ្នាណាជាដំបូងនោះគឺយើងចុចបញ្ជូនវីដេអូនេះទៅកាមេរ៉ា RAW ជាមុនសិនដើម្បីបញ្ជូនវាទៅកាមេរ៉ា RAW យើងចុចលើសញ្ញាវិទាននេះអូខេហើយចុចលើកាមេរ៉ា RAW អូខេបន្ទាប់ពីវាទៅកាមេរ៉ា RAW ហើយឥឡូវយើងទៅឆែកមើលតើវាបានទៅដល់កាមេរ៉ា RAW ហើយឬនៅអូខេនេះវីដេអូហ្នឹងគឺបានទៅដល់កាមេរ៉ា RAW ហើយណាដូច្នេះដើម្បី edit វីដេអូនេះខ្ញុំប្រើកម្មវិធីមួយទៀតកម្មវិធីនោះមានឈ្មោះថា Filmorago អូខេឥឡូវយើងចុចលើកម្មវិធីនេះមកនេះគឺជារូបកម្មវិធីនេះគឺដើម្បីទាញវីដេអូដែលយើង download មកអំបញ្ញទៅលើកម្មវិធីនេះយើងចុចលើសញ្ញាបូកនេះ create new video ចុចលើ create new video អូខេតោះមកយើងជ្រើសរើសវីដេអូនេះវីដេអូមិញគឺនៅក្នុងណាគឺនៅក្នុងកាមេរ៉ា RAW យើងចូលកាមេរ៉ា RAW អូខេនេះគឺជាវីដេអូអំបញ្ញមិញនេះដែលយើងបាន download ហើយយើងបញ្ជូនវាចូលកាមេរ៉ា RAW មិញឥឡូវចុចលើវាមកអូខេនេះ play សាក់មើលអូខេបងប្អូនគឺវាមានន័យទេគឺយើងចង់ដាក់សំឡេងសរសេរឈ្មោះ channel របស់យើងនៅលើ intro ហ្នឹងអូខេតោះឥឡូវយើងចុចលើ add តោះពីយើងចុចលើ add ហើយយើងចុចពាក្យថា next ហើយវីដេអូនេះបានចូលមកក្នុងកាមេរ៉ាកម្មវិធីហ្នឹងហើយឥឡូវយើងចាប់តាមធ្វើការ edit វាអូខេជាដំបូងគឺយើងទៅរើស theme នេះ theme គេមាន theme នេះគឺ style មានច្រើន style ណាយើងចូលរើសយកមួយណាក៏បានដែរគឺ style បើចូលមួយនេះ
năng tụi nó về trình thôi nhưng em thì lấy crop từ vì chọn cặp một video năng trình là làm video năng một thòng những cặp này anh chụp được crop mất những cặp địa bàn đó ok anh lấy rồi xe muốn chúng nó liền lại như nhiều việc lại nhé cứ thay thỏ chụp được việc máu hỏi dừng rồi đấy nhưng chụp được máu ok nhưng cho style mùi nào là game trong bán nhưng style này style này xe chung việc chung tha video bao nhiêu đó video oh sorry nhưng mà xong lặp lại mình nhưng trượt lươn này lại nó cái nhà lòng buồn chủ nó chụp lên nắng manh trên hai chiếc xe bàn đấy trên chụp lên năng này nè ok đó là sao video Komsan ok check ok trong edit đầu tiên là bươn mấy speed here nè là speed here fast normal rồi có dạng vậy rồi có slow sẽ được chưa nó anh lấy nhóm chọn đặt normal lấy check ok á topic check ok hai anh lấy trong edit đầu tiên là những element giờ mình biết cứ là dương trong đã bật thay mấy edit bật thay từ video nó để cho đặt dương trong cho được mơ tham remote là ai mơ được sao thấy dương cho nhiều việc học ok này ok top dương cho ok hả lại ní cứ music dương chọn đâu lấy music của bạn này buổi trưa dương học cho lại lấy nó ngay dương chọn giờ lấy music lấy dương chọn lên music này kẹp đó mới dương chọn đứa năng là chọn những cái máu giờ dương hơn như vậy thì nhé sub music về những thế bây giờ được một này ba này mà nó
យើងចុចលើគេយើងចុច OK សិនណាចុច OK ហើយតមកយើងចុចទៀតនឹងវិញហើយយើងរកពាក្យថា speed មិញចំណុចលឿនទីអូខេដូចសាច់តមកយើងចុចពីឡាសែលអូខេឥឡូវវាកំពុងតែសែលហើយ50% và 50%ទៀតអូខេតមកយើងចុចតាមវាសួរចេះដល់រូបហើយទៅនៅអូខេចឹងវាមិនតន់សេវចូលកាមេរ៉ារូទេណាចឹងដើម្បីឲ្យវាសេវចូលកាមេរ៉ារូយើងធ្វើមួយទៀតអូខេគាត់មកខាងហ្វូនគឺយើងចុចនេះសេវ to កាមេរ៉ារូនេះចុចមកសេវ success អូខេដល់ពេល success យើងចុចខាង save មកអូខេដល់មកយើងចុចបិទកម្មវិធីហ្នឹងយើងចូលទៅមើលកាមេរ៉ារូរបស់គ្នាអូខេនេះវាចេញមកហើយវាលោតចេញមកហើយនេះឥឡូវយើងចុចមើលវាដើរអត់ឥឡូវយើងចង់តម្រុំវាវាមានលោតFilmorago នេះណាហើយយើងលើអក្សរលោតអាហ្នឹងចឹងយើងចង់លុបអាហ្នឹងចោលយកចង់យកយើងទៅមិនទីហើយយើងទីអានេះចម្រុំនេះមកមានអ្នកស្ញាប់ព្រួយណាទីមកដល់ហ្នឹងហើយយើងអត់ចង់បាន logo មិញណាបន្ទាប់មកយើងចុចពីដានហើយយើង save as new clip អូខេហើយយើងចុចឡងមកវិញសិនណានេះคลิปដែលយើងបានមិញហើយចុចមើលសាមើលសាមើលខាងនេះបងប្អូនlogo Filmora មិញវាបាត់ហើយដោយសារយើងកាប់វាចេញបាត់ហើយណាអូខេអញ្ចឹងរួចជាស្រេចអូខេជូនវីដេអូបង្ហាញពីការយក
intro video ដែលយើងតមកពី website free ហ្នឹងយកមក edit បន្ថែមទៀតដោយខ្លួនឯងនៅទីនេះសូមបញ្ចប់បន្តនេះបាទសូមអរគុណបើសិនបើបងប្អូនlike ចូលចិត្តវីដេអូនេះសូមជួយ subscribe ផងបាទ